ប្រិមត្តជាទីមេត្រីទីបំផុតបុរសជាប្តីដែលបានប្រើអំពើហិង្សាលើប្រពន្ធរបស់ខ្លួនពេលនេះចេញមុខបកស្រាយ កាលពីម្សិលមិញនេះនាយប់ថ្ងៃទី23ខែមីនាឆ្នាំ2023ឃ្លីបវីដេអូសកម្មភាពហិង្សាមួយបង្ហោះដោយស្ត្រីម្នាក់ជាប្រពន្ធដែលប្តីបានវាយតប់មកលើខ្លួនជាច្រើនដងក្រោយពីទំលាយនៅលើបណ្ដាញសង្គម Facebook ស្ត្រីជាប្រពន្ធដែលមានគណនីFacebookថាញឹមសុកលេងបានសរសេរប្រាប់អីដឹងថាអនុស្នេយ៍តោមន្ត្រីនៃក្រសួងមហាផ្ទៃប្រើអំពើហិង្សាគម្រាមកំហែងបាញ់សម្លាប់ប្រើពាក្យសម្ដីឌីលជេប្រមាថឌីលពូចងាយហងសូមច្បាប់ជួយរកយុត្តិធម៌ឲ្យនាងខ្ញុំផងនាងខ្ញុំរងអំពើហិង្សាពីប្តីឈ្មោះជាប៊ុនថេងចាប់តាំងពីកូនខ្ចីពីខែរហូតដល់ពេលបច្ចុប្បន្ន រងសម្ពាធសតិអារម្មណ៍រហូតប៉ះពាល់ផ្លូវចិត្តលេបថ្នាំរាល់ថ្ងៃអូនស្រឡាញ់បងណាស់អូនទុកឱកាសឲ្យបងរហូតតើមកដល់ចំណុចនេះគិតថាបងនឹងកែប្រែតែចុងក្រោយបងមិនស្គាល់កំហុសអូនលះបងទាំងជីវិតអូននិងកូនដើម្បីបងតើបងស្រឡាញ់អូនខ្លះទេ ដោយឡែកក្រោយការបង្ហោះពីស្ត្រីជាប្រពន្ធរំលងបានមួយថ្ងៃបុរសជាប្តីក៏បានចេញមុខបកស្រាយបែបនេះថាខ្ញុំបានជាប៊ុនថេងសូមបកស្រាយរឿងពិត ដែលជាវិវាទគ្រួសាររបស់ខ្ញុំបានកើតឡើងខ្ញុំព្យាយាមលាក់នឹងមិនបង្ហាញតាមបណ្ដាញសង្គមនោះទេព្រោះវាជាភាពអាម៉ាស់នៅក្នុងគ្រួសារវីដេអូដែលខ្ញុំសុកលេងបានបង្ហោះសកម្មភាពប្រតែប្រតបគ្នាកាលពីព្រឹកមិញដោយសារខ្ញុំសុកលេងទុកកូនតូចអាយុ8ខែចូលនៅផ្ទះ ហើយទៅដើរលេងចូលក្លឹបកាន់ដៃប្រុសដាច់ដាច់យប់មិនចូលផ្ទះដែលត្រូវជាសហាយរបស់នាងសូមបងប្អូនពូមីងជួយពិចារណាដោយក្តីអនុគ្រោះ ប្តីបានបន្តទៀតថាខ្ញុំនឹកម្ដាយហើយបានប្រាប់នាងថាមកសម្រាប់ផ្ទះម្ដាយមួយយប់ប៉ុន្តែដល់ពេលយប់ឡើងថ្ងៃទី15ខែ6ពី2022កន្លងទៅម៉ោង7:16នាទីយប់នាងបានស្រែកជេផ្អើលអ្នកជិតខាងនិងជេប្រមាថលើក្រុមគ្រួសារខ្ញុំហើយបានធ្វើសកម្មភាពវាយកំទេចឡានអ្នកផ្ទះរបស់ខ្ញុំនេះជាខ្សែវីដេអូដែលខ្ញុំសុកលេងហៅក្រៅ លូមីបានធ្វើសកម្មភាពយកដុំថ្មវាយកំទេចឡានយ៉ាងសាហាវនៅមុខផ្ទះម្ដាយខ្ញុំសូមបងប្អូនជួយសេររកយុត្តិធម៌ឲ្យខ្ញុំបាទផង